បានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបកណ្ដឹងសូមអរគុណចាសសូមជម្រាបសួរលោកអ្នកនាងដែលកំពុងតែស្ដាប់ការផ្សាយរបស់វិទ្យុ VOFM 105.5 ដែលផ្សាយចេញពីរាជធានីភ្នំពេញវិទ្យុផ្សាយបន្ត 102.5 FM ខេត្តព្រះសីហនុ 88 FM ខេត្តបាត់ដំបងនិងខេត្តសៀមរាបជាទីគោរពក្រៅពីនេះក៏សូមជម្រាបសួរលោកអ្នកនាងដែលកំពុងតែស្ដាប់តាមរយៈគេហទំព័រនិងតាមរយៈ Facebook Page VOFM ផងដែរជួបគ្នាជាថ្មីជាមួយនឹងខ្ញុំប៉ានសុខេងនិងសហការីនៅក្នុងកម្មវិធីព័ត៌មានសម្រាប់ថ្ងៃសុក្រទី6ខែតុលាឆ្នាំ2017ប៉ុន្តែមុននឹងយើងខ្ញុំផ្ដល់ជូនព័ត៌មានពិស្ដាជាបឋមសូមជូនមេតិការព័ត៌មានសំខាន់ជាមុនសិនលោកថៃស៊ីផានថាកម្ពុជាអាចមានលទ្ធភាពស្នើអាមេរិកចាប់ប្រគល់ខ្លួនលោកស្រីមួសុខួរលោកសខេងថាអ្នកចេញលិខិតខុសច្បាប់ឲ្យជនបរទេសអត់រួចខ្លួនទេត្រូវចាប់ដាក់គុកទាំងអស់ចិនខ្លាចជាម្ចាស់បំណុលធំជាងគេរបស់កម្ពុជាសមាគមគ្រូបង្រៀនទា2លានរៀលតែនាយករដ្ឋមន្ត្រីថានឹងដំឡើងជាង1លានតំបន់កាតាឡាននឹងប្រកាសឯករាជ្យនៅថ្ងៃទី9ខែតុលាទូអេស្ប៉ាញថាខុសច្បាប់លោកដូណាល់ត្រាំជួបជាមួយអ្នករបួសក្នុងហេតុការណ៍បាញ់ប្រហារនៅឡាស់វេហ្កាសព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VOFM ព័ត៌មានជាតិព័ត៌មានជាតិជាដំបូងនេះវាសនាពីការបែកបាក់គណៈបកសង្គ្រោះជាតិកំពុងស្ថិតក្រោមការតាមដានយ៉ាងយកចិត្តទុកដាក់ពីគ្រប់មជ្ឈដ្ឋានទាំងកម្រិតជាតិនិងអន្តរជាតិប្រធានគណៈបកកំពុងជាប់ពន្ធនាគារក្រោមបទចោទពីបទក្បត់ជាតិឯថ្នាក់ដឹកនាំជាន់ខ្ពស់សំខាន់ជាច្រើនទៀតបានរត់ទៅក្រៅប្រទេសក្រោយពីលោកហ៊ុនសែនព្រមានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានប្រឡយថាគណៈបកនេះបែកឬមិនបែកវាស្ថិតលើផ្ទៃក្នុងនៃគណៈបកខ្លួនមិនមែនអាស្រ័យលើអ្នកខាងក្រៅទេខាត់សុធីរាយការណ៍លម្អិតជូនព័ត៌មាននេះនៅរយៈកាលចុងក្រោយនេះរដ្ឋាភិបាលបានចាត់ការទៅលើក្បាលម៉ាស៊ីនគណបកប្រឆាំងដោយអះអាងថាដើម្បីការពាររក្សាសន្តិភាពស្ថិរភាពនយោបាយសន្តិសុខសុវត្ថិភាពសណ្ដាប់ធ្នាប់សាធារណៈសង្គមមិនឲ្យប្រទេសជាតិធ្លាក់ទៅក្នុងគ្រោះមហន្តរាយរដ្ឋាភិបាលបានចោទប្រកាន់មេដឹកនាំគណបកប្រឆាំងលោកកឹមសុខាថាក្បត់ជាតិដោយលួចមានទំនាក់ទំនងជាមួយបរទេសក្នុងការរៀបចំយុទ្ធសាស្ត្រផ្ដួលរំលំរដ្ឋាភិបាលដឹកនាំដោយគណបកប្រជាជនកម្ពុជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្លាប់បាននិយាយថាទោះក្នុងតម្លៃណាក៏ដោយត្រូវតែការពារសេចក្តីសុខរបស់ប្រជាជនឲ្យបានមិនអាចអនុញ្ញាតឲ្យជនណាឬគណបកណាមកបំផ្លាញបានជាដាច់ខាតស្ថានភាពនេះមជ្ឈដ្ឋានជាតិជាពិសេសក្រមគណៈបកប្រឆាំងអង្គការសង្គមស៊ីវិលនិងក្រមអ្នកវិភាគថាគឺជាចេតនារកគួនប៉ុនប៉ងកំចៃគណៈបកសង្គ្រោះជាតិនៅមុនការបោះឆ្នោតពីសំណាក់គណៈបកកាន់អំណាចតែប៉ុណ្ណោះដោយឡែកអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានធ្លាប់បានបញ្ជាក់ថាជាទូទៅគ្រប់គណៈបកនយោបាយទាំងអស់ប្រកាសជាមិនចង់ឲ្យដៃគូនយោបាយរបស់ខ្លួនខ្លាំងនោះទេគណៈបកនយោបាយដែលជាគូប្រកួតប្រជែងតែងរកយុទ្ធសាស្ត្រដើម្បីឈ្នះរៀងៗខ្លួនលោកសុកអេសានថាសូម្បីតែគណៈបកប្រជាជនកម្ពុជាត្រូវបានដៃគូម្ខាងទៀតបំផុសរឿងបែកបាក់ក្បាលម៉ាស៊ីនតាំងពីជាង20ឆ្នាំមកហើយប៉ុន្តែបញ្ហានៅត្រង់ថាបែកឬមិនបែកវាស្ថិតលើផ្ទៃក្នុងគណៈបកខ្លួនមិនមែនអាស្រ័យលើអ្នកខាងក្រៅនោះទេយើងតែជាគណៈបកប្រគួតប្រជែងយើងមិនចង់ឲ្យដៃគូនឹងខ្លាំងទេហើយគេនឹងក៏ដូចតែគ្នាជាងគណៈបកប្រជាជននឹងគេបំផុសវារឿងបែកបាក់បានម៉ាស៊ីនសម្រាប់ជាស៊ីសម្រាប់ហេងចម្រិនសម្រាប់ហ៊ុនសែននឹងមិនដែលត្រូវគ្នាណាតាំងពីប្រខុសស្នាតាំងឆ្នាំ93មកឥឡូវ25ឆ្នាំទៅហើយគណៈបកវាកត់តាកំណត់នៅលើសម័យខ្លួនគណៈបកនឹងគេគណៈដឹកនាំគណៈបកនឹងគេបែកបន្តែកវាមិនមែនដោយសារគេទេបើគេចង់បំបែកយ៉ាងម៉េចក៏បំបែកបានដែរបើអត្តនោមតោះយើងមិនបែកហើយគណៈបកសង្គ្រោះជាតិមិនចឹងដែរថាពេញមិនលក់សំឡុតមិនខ្លាចបំបែកបន្តែងអានឹងសុភ័យអីបែកបកខ្លួនឯងបែកអានឹងគុំបន្ទោសគេមិនដតីអានឹងរឿងតែប៉ុណ្្នឹងតានៅពេលថ្មីៗនេះលោកហ៊ុនសែនបានប្រកាសដោយចំហថារឿងរ៉ាវមិនអាចបញ្ចប់ត្រឹមការចាប់ខ្លួនលោកកឹមសុខាតែម្នាក់នោះទេមានន័យថាការចាប់ខ្លួនមន្ត្រីគណៈបកប្រឆាំងអាចនឹងមានជាបន្តបន្ទាប់ទៀត
ក្រោយពីមានការប្រកាសបែបនេះរបស់លោកហ៊ុនសែនមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិជិតពាក់កណ្ដាលបានចាកចេញទៅក្រៅប្រទេសជាបន្តបន្ទាប់ កាលពីម្សិលមិញលោកស្រីមួសុខួរអនុប្រធាននិងជាតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិក៏បានបង្ខំចិត្តភៀសខ្លួនទៅក្រៅប្រទេសបន្ទាប់ពីមន្ត្រីរដ្ឋាភិបាលបានប្រាប់ពីតម្រុយនៃការចាប់ខ្លួនលោកសុកអេសានចំអកទៅគណៈបកប្រឆាំងថាក្នុងការឃោសនាគណៈបកប្រឆាំងតែងតែលើកយកពាក្យស្លោកទិញមិនលក់សំឡុតមិនខ្លាចបំបែកមិនបែកមកលើកទឹកចិត្តសកម្មជនរបស់ខ្លួនឲ្យពង្រឹងជំហរដើរតាមគណៈបក ប៉ុន្តែផ្ទុយទៅវិញមេដឹកនាំនិងក្បាលម៉ាស៊ីននៃគណៈបកនេះបែរជារត់យករួចខ្លួនទៅវិញគិតមកដល់ត្រឹមថ្ងៃទី5ខែតុលានេះនៅមិនទាន់មានការបំភ្លឺជាក់លាក់ណាមួយពីការចាកចេញទៅក្រៅប្រទេសពីសំណាក់មន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិទេសម្រាប់លោកប៉ុលហំអនុប្រធានគណៈបកសូមមិនធ្វើអត្ថាធិប្បាយចំពោះករណីនេះ ឯលោកម៉ៅមូនីវ៉ាន់មន្ត្រីជាន់ខ្ពស់របស់គណៈបកសង្គ្រោះជាតិបានអះអាងថាក្នុងស្ថានភាពនយោបាយដ៏ក្តៅដូច្នេះតំណាងរាស្ត្រខ្លះបានចេញទៅក្រៅប្រទេសដើម្បីជួបជុំគ្រួសារនិងខ្លះទៀតទៅបំពេញបេសកកម្មហើយលោកបានបដិសេធចំពោះព័ត៌មានថាមានការរត់គេចខ្លួនទៅក្រៅប្រទេស ដោយឡែកថ្លែងប្រាប់សារព័ត៌មានបរទេសនៅថ្ងៃទី4ខែតុលាអនុប្រធានគណៈបកសង្គ្រោះជាតិលោកស្រីមូសុខហួរបានអំពាវនាវដល់សហគមន៍អន្តរជាតិដាក់ទណ្ឌកម្មលើរដ្ឋាភិបាលកម្ពុជាដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនយ៉ាងណាក៏ដោយអ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជាលោកផៃស៊ីផានបានលើកឡើងថាគ្មានប្រទេសណាមួយអាចដាក់ទណ្ឌកម្មលើរដ្ឋាភិបាលកម្ពុជាបាននោះទេពីព្រោះរដ្ឋាភិបាលមិនបានធ្វើអ្វ
ែងប្រាប់សារព័ត៌មានរយទ័រដោយអំពាវនាវដល់ម្ចាស់ជំនួយលោកខាងលិចឲ្យដាក់ទណ្ឌកម្មលើរដ្ឋាភិបាលកម្ពុជាដែលដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីសង្គ្រោះលទ្ធិប្រជាធិបតេយ្យប្រទេសនៅតំបន់អាស៊ីមួយនេះលោកស្រីបន្តថាទណ្ឌកម្មទាំងនោះរួមមានដូចជាការផ្អាកផ្ដល់ជំនួយបច្ចេកទេសដល់រដ្ឋាភិបាលកម្ពុជានិងការដាក់កំហិតទឹកថាការលើមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលកម្ពុជាជាដើមប៉ុន្តែលោកស្រីមូសុខួរថាសហគមន៍អន្តរជាតិមិនគួរដាក់ទណ្ឌកម្មលើការនាំចេញសម្ភារបំពាក់របស់កម្ពុជាទៅកាន់ទីផ្សារអាមេរិកនិងអឺរ៉ុបនោះទេដោយហេតុថាការធ្វើដូច្នេះនឹងធ្វើឲ្យប៉ះពាល់ដល់កម្មការនីកម្ពុជាដែលពឹងផ្អែកលើវិស័យនេះដើម្បីទ្រទ្រង់ជីវភាពរស់នៅប្រចាំថ្ងៃរបស់ពួកគេជាការឆ្លើយតបអ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជាលោកផៃស៊ីផានបានប្រាប់សារព័ត៌មានអន្តរជាតិមួយនេះដែលថាគ្មានហេតុផលណាមួយដែលធ្វើឲ្យបរទេសមកដាក់ទណ្ឌកម្មលើរដ្ឋាភិបាលកម្ពុជានោះទេព្រោះរដ្ឋាភិបាលបានប្រាជ្ញាដើម្បីរក្សាសន្តិភាពនិងការពារនីតិរដ្ឋនៅក្នុងប្រទេសកម្ពុជាលោកថាកម្ពុជាគឺជារដ្ឋអធិបតេយ្យហើយកម្ពុជានឹងការពារអធិបតេយ្យភាពរបស់ខ្លួនគូកត់សម្គាល់ថាការអំពាវនាវឲ្យបរទេសដាក់ទណ្ឌកម្មលើរដ្ឋាភិបាលកម្ពុជាពីសំណាក់លោកស្រីមួសុខហួរធ្វើឡើងនៅថ្ងៃទី4ខែតុលាពោលមួយថ្ងៃបន្ទាប់ពីអ្នកនយោបាយស្ត្រីរបស់គណៈបកប្រឆាំងរូបនេះបានភៀសខ្លួនចាកចេញពីប្រទេសកម្ពុជាធ្វើដំណើរទៅក្រៅប្រទេសកាលពីថ្ងៃទី3ខែតុលាហើយការចាកចេញនេះគឺធ្វើឡើងបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានព្រមានម្ដងហើយម្ដងទៀតថាអាចនឹងមានការចាប់មនុស្សមួយចំនួនផ្សេងទៀតដែលបានរួមគំនិតក្បត់ជាតិជាមួយបរទេសដើម្បីផ្ដួលរំលំរដ្ឋាភិបាលកម្ពុជាសម្រាប់លោកស្រីមូសុខហួរថាលោកស្រីក៏ជាមនុស្សម្នាក់ដែលស្ថិតនៅក្នុងការព្រមានខុតខ្លួនរបស់លោកហ៊ុនសែនដែរលោកស្រីថ្លែងប្រាប់សារព័ត៌មានរយទ័រថាលោកស្រីគឺជាគោលដៅដែលត្រូវគេចាប់ខ្លួនបន្ទាប់ពីលោកកំសខាដែលត្រូវបានចាប់ខ្លួនកាលពីយប់ថ្ងៃទី3ខែកញ្ញានិងត្រូវបានរដ្ឋាភិបាលចាត់ប្រកាន់ពីបទក្បត់ជាតិព័ត៌មានជាបន្តលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្ងៃទី5ខែតុលានេះប្រកាសថានៅឆ្នាំ2018ខាងមុខប្រាក់ខែគ្រូបង្រៀននឹងកើនឡើងដល់ជាង1លានរៀលទោះជាយ៉ាងណាសមាគមគ្រូបង្រៀនយល់ថាការដំឡើងនេះនៅតែមិនទាន់អាចសមស្របទៅនឹងទំនិញទីផ្សារដែលអាចឲ្យលោកគ្រូអ្នកគ្រូរស់នៅសមរម្យបានទេសមាគមស្នើឲ្យមានការដំឡើងប្រាក់ខែគ្រូយ៉ាងតិច2លានរៀលនេះពេលបន្តិចទៀតនេះលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍លម្អិតដែលរៀបចំជូនដោយអឿនភារានៅក្នុងនីតិហេតុការណ៍សំខាន់ចង់ដឹងពីព្រឹត្តិការណ៍ពិតនិងលម្អិតគ្រប់រឿងរ៉ាវស្ដាប់វិទ្យុ Video FM ងាកមកព័ត៌មានមួយទៀតមន្ត្រីអ្នកនាំពាក្យរដ្ឋាភិបាលបានអះអាងថាកម្ពុជាអាចមានលទ្ធភាពក្នុងការស្នើឲ្យអាមេរិកចាប់ប្រកល់ខ្លួនលោកស្រីមួសុខួរត្រឡប់មកវិញបានប្រសិនបើលោកស្រីប្រកាន់ខ្លួនជាអ្នកនយោបាយចិត្តសឿងមែននោះស
ៅវិសាលរាយការណ៍លម្អិតជូនព័ត៌មាននេះក្រោយពីបានចាកចេញពីកម្ពុជាមិនទាន់បានប្រមាណថ្ងៃផងលោកផៃស៊ីផានអ្នកនាំពាក្យរដ្ឋាភិបាលបានប្រមានថាកម្ពុជាអាចនឹងមានលទ្ធភាពស្នើឲ្យរដ្ឋាភិបាលអាមេរិកចាប់ប្រគល់ខ្លួនលោកស្រីមូសុខួរត្រឡប់មកវិញប្រសិនបើជាលោកស្រីប្រកាន់ថាខ្លួនជាប្រជាពលរដ្ឋខ្មែរនិងជាអ្នកនយោបាយខ្មែរចិត្តសឿងពិតប្រាកដមែននោះលោកផៃស៊ីផានបានចាត់ទុកថាការចាកចេញទៅក្រៅប្រទេសពីសំណាក់អនុប្រធានគណៈបក្សសង្គ្រោះជាតិរូបនេះប្រហែលជាដឹងខ្លួនច្បាស់ចំពោះសកម្មភាពពាក់ព័ន្ធរបស់ខ្លួនទៅនឹងអំពើក្បត់ជាតិរបស់លោកកឹមសុខាលោកបន្តថានេះគឺជាជំរឿននិងជាការសម្រេចចិត្តរបស់លោកស្រីមួសុខួរដែលមិនពាក់ព័ន្ធទៅនឹងការដាក់សម្ពាធរបស់រដ្ឋាភិបាលនោះទេសូមបញ្ជាក់ថាលោកស្រីមូសុខួរអនុប្រធានគណៈបក្សសង្គ្រោះជាតិបានចាកចេញពីប្រទេសកម្ពុជាកាលពីថ្ងៃទី3ខែតុលាបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសថាការស៊ើបអង្កេតរោគអ្នកពាក់ព័ន្ធអំពើក្បត់ជាតិមិនបញ្ចប់ត្រឹមលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិនោះទេពាក់ព័ន្ធជាមួយនឹងរឿងនេះដែរលោកផៃស៊ីផានក៏បានបញ្ចេញឈ្មោះថ្នាក់ដឹកនាំសំខាន់សំខាន់របស់គណៈបក្សសង្គ្រោះជាតិដែលកំពុងនៅក្រៅប្រទេសក្នុងនាមបំពេញបេសកកម្មនិងរត់គេចខ្លួនដែលរួមមានលោកអេងឆៃអៀងលោកយឹមសវណ្ណលោកងឹមយេងព្រះអង្គម្ចាស់ស៊ីសវត្តធម្មិកោលោកញយចម្រើនលោកស្រីជូឡុងស៊ូមារ៉ាលោកម៉ែនសុថាវរិនលោកអ៊ូចាន់រិតលោកហូវាន់លោកយ៉ាមបញ្ញរិទ្ធនិងលោកស្រីមួសុខួរប្រិយមិត្តអ្នកស្ដាប់រដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងទទួលស្គាល់ថាការអនុវត្តកន្លងមកចំពោះជនបរទេសដែលកំពុងប្រើប្រាស់ឯកសារខុសច្បាប់នៅកម្ពុជានៅមានភាពចន្លោះប្រហោងលោកបានដាក់បញ្ជាជាថ្មីឲ្យគ្រប់ខេត្តក្រុងរាជធានីក្រសួងស្ថាប័នពាក់ព័ន្ធទាំងអស់ពង្រឹងការអនុវត្តច្បាប់ឲ្យបានត្រឹមត្រូវចំពោះបញ្ហានេះហើយលោកសខេងប្រមានថាតាមច្បាប់អ្នកចេញលិខិតខុសច្បាប់ឲ្យជនបរទេសត្រូវចាប់ដាក់គុកទាំងអស់អឿនភិរារាយការណ៍លម្អិតជូនព័ត៌មាននេះរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសុកហេងប្រមានចាប់ដាក់គុកអ្នកដែលចេញលិខិតខុសច្បាប់ឲ្យជនបរទេសទាំងអស់នៅក្នុងកិច្ចប្រជុំផ្សព្វផ្សាយស្តីពីការលុបចោលនិងដកហូតឯកសាររដ្ឋបាលកម្ពុជាមិនប្រក្រតីដែលជនបរទេសកំពុងកាន់ការប្រាស្រ័យនៅក្រសួងមហាផ្ទៃកាលពីថ្ងៃព្រឹកម្សិលមិញលោកសុកហេងថ្លែងថាខ្ញុំមិនអាចទ្រាំនឹងបញ្ហានេះបានតទៅទៀតទេត្រូវតែដោះស្រាយអ្នកចេញលិខិតឲ្យជនបរទេសទាំងអស់អត់រួចខ្លួនទេបើតាមផ្លូវច្បាប់ត្រូវចាប់ដាក់គុកទាំងអស់បាននៅតែបំពានអត់បានជាដាច់ខាតលោកសុខេងសង្កត់ធ្ងន់ថាស្ថាប័នពាក់ព័ន្ធត្រូវតែយកចិត្តទុកដាក់ខ្ពស់លើឯកសារជនអន្តោប្រវេសន៍ខុសច្បាប់ត្រូវដាក់វិធានការយ៉ាងច្បាស់លាស់ដោយត្រូវឲ្យសម័យខ្លួនមកបង្ហាញខ្លួនតាមការកំណត់ហើយអ្នកកាន់ឯកសារទាំងអស់ត្រូវទទួលខុសត្រូវចំពោះមុខច្បាប់ដែលខ្លួនបាននឹងកំពុងប្រើនៅឯកសារដែលមានរដ្ឋមន្ត្រីរូបនេះក៏បានណែនាំឲ្យសមត្ថកិច្ចត្រូវចេះរកវិធីដោះស្រាយចំពោះអ្នករស់នៅខុសច្បាប់ដោយអនុវត្តច្បាប់ដូចជាការចាប់បញ្ជូនទៅវិញនិងឲ្យសម័យជនមកដាក់ពាក្យពិនិត្យដើម្បីរស់នៅបន្តដោយដែលច្បាប់បានចែងចំពោះអ្នកដែលបានរស់នៅយូរមកហើយហើយលោកថាកិច្ចការសំខាន់ត្រូវធ្វើការសហការគ្នាឲ្យបានល្អជាមួយប្រទេសជាសម្ព័ន្ធមិត្តដើម្បីឲ្យយល់ពីច្បាប់រស់នៅរបស់កម្ពុជាបតាមរបាយការណ៍របស់គណៈនយោបាយកថាអន្តរប្រវេសន៍នៃក្រសួងមហាផ្ទៃឲ្យដឹងថាបច្ចុប្បន្ននៅកម្ពុជាមានជនបរទេសកាន់កាប់និងប្រើប្រាស់ឯកសារមិនត្រឹមត្រូវជាង 70,000 នាក់ឯកសារមិនត្រឹមត្រូវដែលជនបរទេសទាំងនោះកាន់កាប់ប្រើប្រាស់មានដូចជាសៀវភៅស្នាក់នៅសៀវភៅគ្រួសារអត្តសញ្ញាណប័ណ្ណលិខិតឆ្លងដែននិងឯកសារផ្សេងៗទៀតកន្លងមកជនបរទេសជាង 19,000 នាក់ហើយដែលអាជ្ញាធរកម្ពុជាបានចាប់បញ្ជូនទៅប្រទេសរបស់គេវិញនេះបតាមអគ្គនាយកនៃអគ្គនាយកដ្ឋានអន្តរប្រវេសន៍ងារមកព័ត៌មានមួយទៀតកាត់ចាប់ពីឆ្នាំ1993មកកម្ពុជាបានជំពាក់បំណុលចិនក្នុងចំនួនទឹកប្រាក់ 3,995.15 លានដុល្លារស្មើនឹង 42.98% នេះបើយោងតាមស្ថិតិបំណុលសាធារណៈកម្ពុជារបស់ក្រសួងសេដ្ឋកិច្ចដែលបានចុះផ្សាយនាពេលថ្មីៗនេះគង់ឧត្តមរាយការណ៍លម្អិតជូនព័ត៌មាននេះតាមរបាយការណ៍របស់ក្រសួងសេដ្ឋកិច្ចស្ដីអំពីស្ថិតិបំណុលសាធារណៈរបស់កម្ពុជាដែលបានចុះផ្សាយកាលពីចុងខែកញ្ញាឆ្នាំ2017ផ្សាយថាគិតចាប់តាំងពីឆ្នាំ1993មកដល់ឆមាសទី1ឆ្នាំ2017នេះរាជរដ្ឋាភិបាលកម្ពុជាបានចុះកិច្ចព្រមព្រៀងចៃអនទានសម្បទានជាមួយដៃគូអភិវឌ្ឍន៍នានាស្របជាទឹកប្រាក់ប្រមាណ 9,295.26 លានដុល្លារអាមេរិកហើយក្នុងរយៈពេល24ឆ្នាំដដែលនេះរាជរដ្ឋាភិបាលកម្ពុជាបានទូទាត់សេវាបំណុលជូនដៃគូអភិវឌ្ឍន៍វិញសរុបទឹកប្រាក់ចំនួន 1,010.73 លានដុល្លារអាមេរិកទំហំទឹកប្រាក់ដ៏ច្រើននេះលោកដែលកម្ពុជាបានខ្ចីពីបរទេសនេះត្រូវបានរាជរដ្ឋាភិបាលកម្ពុជាយកទៅអភិវឌ្ឍលើវិស័យហេដ្ឋារចនាសម្ព័ន្ធដោយគ្របដណ្ដប់ប្រមាណ 87.12% និងវិស័យអាទិភាពផ្សេងទៀតប្រមាណ 12.88% យ៉ាងណាមិញបើយើងក្រឡេកមើលទៅលើបណ្ដាប្រទេសដែលបានផ្ដល់កម្ចីដល់រាជរដ្ឋាភិបាលកម្ពុជា
កិច្ចសរុបត្រឹមឆមាសទី1ឆ្នាំ2017នេះរួមមានប្រទេសចិនបានឈរលើលេខរៀងទី1ដែលបានផ្ដល់កម្ចីក្នុងចំនួនទឹកប្រាក់ 3,595.15 លានដុល្លារដែលស្មើនឹង 42.98%. ប្រទេសជប៉ុនចំនួន 1,033.63 លានដុល្លារអាមេរិកដែលស្មើនឹង 11.12%. ប្រទេសកូរ៉េខាងត្បូងចំនួន 681.75 លានដុល្លារស្មើនឹង 7.33%. ប្រទេសបារាំងចំនួន 134.61 លានដុល្លារដែលស្មើនឹង 1.45%. ចំណែកឯបណ្ដាប្រទេសដែលបានផ្ដល់ប្រាក់កម្ចីដល់កម្ពុជាផ្សេងទៀតរួមមានឥណ្ឌាម៉ាឡេស៊ីថៃវៀតណាមនិងពហុភាគីដៃគូជាធនាគារនិងមូលនិធិផ្សេងទៀតបានផ្ដល់ប្រាក់កម្ចីសរុបជាទឹកប្រាក់ប្រមាណ 3,450.1 លានដុល្លារដែលស្មើនឹង 37.12%. សូមបញ្ជាក់ថាបើតាមស្ថិតិនៃបំណុលបរទេសនេះបានបង្ហាញថាបំណុលដែលកម្ពុជាបានខ្ចីនិងជំពាក់បរទេសបានកើនឡើងជាលំដាប់អ្វីជាកត់សម្គាល់នោះតាំងពីឆ្នាំ 1993 មកប្រទេសចិនបានឈរលើលំដាប់លេខរៀងទី1នៃប្រទេសដែលបានផ្ដល់ប្រាក់កម្ចីដល់កម្ពុជាស្ទើរតែស្មើនឹង 50% នៃកម្ចីទាំងអស់ ព័ត៌មានជាបន្តនេះនៅថ្ងៃទី5ខែតុលាឆ្នាំ2017នេះក្រសួងព័ត៌មានបានចេញសេចក្តីប្រកាសថាក្រសួងព័ត៌មាននៃប្រជាណាចក្រកម្ពុជានឹងមិនផ្ដល់បានសារព័ត៌មានជូនបុគ្គលិកដែលបម្រើការងារឲ្យសារព័ត៌មានកាសែត Cambodia Daily និងវិទ្យុអាស៊ីសេរីតទៅទៀតទេការប្រកាសផ្អាកនេះធ្វើឡើងក្រោមមូលហេតុដោយសារអង្គភាពសារព័ត៌មានទាំងពីរនេះបានប្រកាសឈប់ដំណើរការនិងបិទការិយាល័យរបស់ខ្លួននៅកម្ពុជាដោយឯកតោភាគី កាលពីអំឡុងខែកញ្ញាឆ្នាំ2017ព័ត៌មានពិតទាន់ហេតុការណ៍និងប្រកបដោយវិជ្ជាជីវៈសូមស្ដាប់វិទ្យុ VOFM តាមគោលដៅអភិវឌ្ឍរបស់ក្រសួងទេសចរក្រសួងនឹងបង្វែរការអភិវឌ្ឍទៅកាន់តំបន់ភូមិភាគឦសានប្រទេសឲ្យក្លាយជាពលទេសចរសំខាន់ទី3របស់ប្រទេសសម្រាប់អេកូទេសចរនិងសត្វព្រៃដោយមានហេដ្ឋារចនាសម្ព័ន្ធនិងសម្បត្តិទេសចរគ្រប់គ្រាន់ ជាមួយគ្នានេះក្រសួងក៏គាំទ្រឲ្យមានការនាំចូលសត្វខ្លាធំនិងការបង្កើតតំបន់សត្វខ្លាធំដើម្បីជំរុញអេកូទេសចរសត្វព្រៃឲ្យកាន់តែទាក់ទាញបន្ថែមទៀតផងដែរថុធធារារាយការណ៍លម្អិតជូនព័ត៌មាននេះថ្លែងនៅក្នុងសិក្ខាសាលាស្ដីពីការអភិវឌ្ឍផែនការយុទ្ធសាស្ត្រអេកូទេសចរសត្វព្រៃក្រោមប្រធានបទខ្លាធំនាំមកនៅមោទនភាពជាតិនៅថ្ងៃទី4តុលាលោកថោងខុនរដ្ឋមន្ត្រីក្រសួងទេសចរបានលើកឡើងថា ក្រសួងទេសចរគាំទ្រយ៉ាងពេញទំហឹងដល់ផែនការនាំយកសត្វខ្លាធំដែលបាត់វត្តមានពីកម្ពុជាហើយនោះឲ្យចូលមករស់នៅលើទឹកដីកម្ពុជាឡើងវិញព្រោះវាអាចនឹងបង្កើតជាផលិតផលទេសចរសត្វព្រៃដ៏សំខាន់មួយក្នុងការទាក់ទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិលោករដ្ឋមន្ត្រីអះអាងថាដើម្បីការពារនិងអភិវឌ្ឍធនធានធម្មជាតិក៏ដូចជានាំសត្វខ្លាធំមករស់នៅកម្ពុជាវិញ ទាមទារឲ្យមានកិច្ចសហការយ៉ាងស្អិតរមួតនិងមានការចូលរួមពីគ្រប់ភាគីដូចជាស្ថាប័នរដ្ឋវិស័យឯកជនដៃគូអភិវឌ្ឍសហគមន៍ក្នុងកិច្ចការពារធនធានធម្មជាតិនិងបរិស្ថានលោកថាការអភិរក្សសត្វព្រៃនិងស្ដារសត្វខ្លាធំឲ្យមាននិរន្តរភាពនិងជោគជ័យគឺចាំបាច់ត្រូវមាននិរន្តរភាពហិរញ្ញវត្ថុដែលក្រសួងទេសចរនឹងផ្ដល់កញ្ចប់ថវិកាសម្រាប់ចំណាយលើប្រតិបត្តិការការពារនិងអភិរក្ស ក្រសួងទេសចរក៏នឹងផ្ដល់កិច្ចសហការជាមួយនឹងអង្គការWF និងក្រសួងបរិស្ថានដើម្បីធ្វើការងារនេះឲ្យបានជោគជ័យផងដែរលោកសេងទៀននាយកប្រតិបត្តិអង្គការ WWF ធ្លាប់បានលើកឡើងដែរថាគម្រោងបង្កើតតំបន់សត្វខ្លាធំនិងរៀបចំនៅក្នុងដែនជម្រកសត្វព្រៃស្រែពកស្ថិតនៅក្នុងខេត្តមណ្ឌលគិរីលោកថាការនាំចូលសត្វខ្លាធំត្រឡប់មកវិញអាចធ្វើឲ្យតំបន់ពិសេសមួយនេះរក្សាបានទៅអនាគត នឹងក្លាយជាតំបន់អភិវឌ្ឍមួយសម្រាប់ភាគឦសាននៃប្រទេសកម្ពុជានៅក្នុងវេទិកាជាតិលើកទី2ស្ដីពីការការពារនិងអភិរក្សធនធានធម្មជាតិដែលរៀបចំដោយក្រសួងបរិស្ថាននៅវិមានសន្តិភាពនៅថ្ងៃទី22ខែសីហាឆ្នាំ2017កន្លងទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានគាំទ្រឲ្យមានការនាំចូលនិងបង្កាត់ពូជខ្លាធំដើម្បីបង្កើតវត្តមានសត្វនេះនៅក្នុងព្រៃរបស់កម្ពុជា សូមបញ្ជាក់ផងដែរថាកាលពីឆ្នាំ2007ការសិក្សាបានរកឃើញសត្វខ្លាធំប្រមាណពី 10 ទៅ 15 ក្បាលប៉ុណ្ណោះដែលកំពុងមានវត្តមានរស់នៅក្នុងព្រៃនៃប្រទេសកម្ពុជាខណៈបច្ចុប្បន្នសត្វខ្លាធំនៅសល់ប្រមាណ 3,200 ក្បាលនៅលើពិភពលោក ក្នុងនោះ 70% នៃចំនួនរបស់ពួកវាគឺមានវត្តមាននៅក្នុងប្រទេសឥណ្ឌា
Dương nghĩa mộc chập ở rộm nơi bộ đàm miên mùi tiết. Đâm bây đọc sài nơi ca lũng bạc nâng chui lực công phố chi vụ phiệp rồi chia chôn vì sai xâm đua đo ca thua đâm nơi tâm mộc rồi bọc rồi chia bố rốt. Chắc bị thương ngay thì đọc bàm khai tụ la cho nàm bị bọn đọc bàm phí ni to tử. Spiên nâng phá lơ tốp cho bị phá lơ chiết lệch bàm mùi A, tờ phá lơ chiết lệch bàm rưu spiên lì dòng phát bạc nữ. Nâng trợ bác ở thua đâm nơi đòi mình bạch bóng thay cho lòng ca tiết tế. Rồi đọc thảm phí bác nâng tên dọc mà cực rộng vinh. Ní bà tam ca lực lăng nơi lơ tâm bò Facebook lộc hôn sai nơi dọa rộn mình trái nơi Campuchia. Lộc hôn sai bên chia ai cổ xuông xe tật cách nâng hề ranh mật thổ, cổ xuông xa thề rãn nạ ca nâng đặc trình chun xa la đi thân hiệp nông bánh, nâng xa thạp bàn phẹp bọn trơ bị phía xa chung mùi cổng hôn, đàm bây bình đặt đọc sài bà nhà hàm mùi chấm nuôn đàn nơi xe xa. Chúng mùi ní, lộc nì dọa rộn mình trái dừng khâm tha và chia bố rốt nâng tờ tù bàn phòl bà giói bì ca xâm rạch nì phong đài. Vít chú vi dô ách âm, bó đ ពតកណៈកម្មការប្រឹក្សាការងារនៅរុស្ស៊ីថ្ងៃទី5ខែតុលាឆ្នាំ2017នេះបានបោះឆ្នោតយកតួលេខ165ដុល្លារដើម្បីដំឡើងប្រាក់ឈ្នួលដល់កម្មករនៅឆ្នាំ2018សាវវិសាលរាយការណ៍លម្អិតជូនព័ត៌មាននេះ លទ្ធផលនៃការបោះឆ្នោតយកតួលេខប្រាក់ខែគោលអបអបរមារបស់កម្មករនិយោជកឆ្នាំ2018បានចេញជារូបរាងហើយដោយគណៈកម្មការប្រឹក្សាការងារបានសម្រេចជ្រើសរើសយកតួលេខ165ដុល្លារ ការបោះឆ្នោតនេះបានធ្វើឡើងនៅក្នុងកិច្ចប្រជុំគណៈកម្មការប្រឹក្សាការងារដឹកនាំដោយលោកអ៊ិតសំហេញរដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាវិជ្ជាជីវៈដែលមានការចូលរួមពីតំណាងភាគីរដ្ឋាភិបាលថាការរងចក្រនិងនយោជកជុំវិញការដំឡើងប្រាក់ខែគោលអបអបរមាសម្រាប់កម្មករនេះគឺជារៀងរាល់ឆ្នាំលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែងតែបន្ថែមប្រាំដុល្លារថែមទៀតទៅលើតួលេខក្រោយពីការបោះឆ្នោតជ្រើសរើសរួចរបស់គណៈកម្មការប្រ
ដល់170ដុល្លារនៅឆ្នាំ2018តែម្ដងដែលនឹងកើនឡើង17ដុល្លារធៀបទៅនឹងឆ្នាំ2017សមាជិកថារាជរដ្ឋាភិបាលកម្ពុជាបានដាក់ចេញនូវគោលនយោបាយដំឡើងប្រាក់ឈ្នួលដល់កម្មករនិយោជកក្នុងវិស័យកាត់ដេរជារៀងរាល់ឆ្នាំក្នុងឆ្នាំ2017ប្រាក់ឈ្នួលអបបរមាសម្រាប់កម្មករមានចំនួនទាបបំផុត153ដុល្លារដោយមិនទាន់រាប់បញ្ចូលទាំងប្រាក់អត្ថប្រយោជន៍ផ្សេងផ្សេងទៀតនោះឡើយឃុំចំនួន5ស្ថិតក្នុងស្រុកម៉ាឡៃខេត្តបន្ទាយមានជ័យបាននឹងកំពុងរងគ្រោះដោយសារចំនួនទឹកភ្លៀងក្នុងនោះលំនៅឋានប្រជាពលរដ្ឋចំនួន1382ខ្នងរងការប៉ះពាល់រួមជាមួយនឹងផលដំណាំមួយចំនួនផងដែរនេះបើតាមការបញ្ជាក់ពីលោកអភិបាលខេត្តបន្ទាយមានជ័យគង់ឧត្តមរាយការណ៍លម្អិតជូនព័ត៌មាននេះបើតាមលោកស៊ុនវ័រអភិបាលខេត្តបន្ទាយមានជ័យបានប្រាប់វិទ្យុវិយោឲ្យដឹងថាឃុំចំនួន5ក្នុងនោះមាន20ភូមិបានរងគ្រោះដោយសារទឹកជំនន់ដែលបណ្ដាលមកពីភ្លៀងធ្លាក់ខ្លាំងក្នុងសប្ដាហ៍នេះតកតងនឹងផលប៉ះពាល់វិញអភិបាលខេត្តបន្ទាយមានជ័យរូបនេះបានឲ្យដឹងថាលំនៅឋានប្រជាពលរដ្ឋចំនួន1382ខ្នងបាននឹងកំពុងលិចលង់ដោយសារជំនន់ទឹកភ្លៀងលោកបានបញ្ជាក់ថាពុំមានប្រជាពលរដ្ឋរងគ្រោះដល់អាយុជីវិតដោយសារជំនន់ទឹកភ្លៀងទេប៉ុន្តែមានការខូចខាតដំណាំរហូតដល់3ហិកតានិងសម្ភារៈផ្សេងៗមួយចំនួនទៀតថ្ងៃទី3ជនលិចនៅម្លៃចាលិចនៅតាមភូមិតាមភូមិនោះវាស្មើនឹង20ភូមិទឹកទៀតជារដ្ឋ1382ខ្នងដំណងមានស្ទឹកទៅអស់ទៅចាក់ទីទួចទេតែសម្ដីដើមឆ្នាំពេទ្យមកទូស្មើនឹងខាងតាម4លានរៀលដំណាំ3ហិកតានឹងសម្ភារៈផ្សេងៗប៉ុណ្ណឹងអភិបាលខេត្តរំនេះក៏បានបញ្ជាក់ផងដែរថាអាជ្ញាធរបានត្រៀមគណៈកម្មការដោះស្រាយគ្រោះមហន្តរាយតាំងពីដើមឆ្នាំមកម្ល៉េះព្រមទាំងត្រៀមតង់ថ្នាំពេទ្យនិងត្រៀមទីទួលមានសវត្ថិភាពជាដើមដើម្បីចុះជួយប្រជាពលរដ្ឋរងគ្រោះកម្លាំងអន្តរាគមន៍គឺកម្លាំងខាងពលបាលហើយនិងទាហានដែលចូលជួយនៅទីនោះគឺទីចោះទៅជួយស្វែងស្វែងបងប្អូនជាប្រជាពលរដ្ឋនឹងមានយកជួយយកសម្ភារៈទៅទូកាក៏ជាទៀនដែលជំនះទៅទីទួលសវត្ថិភាពតែផ្ទះមិនទាន់មានទន់ទី1ជាមកក្រុមទៅលើអញ្ចឹងទៅគាត់ទូនិវ័នឡើងទៅលើអញ្ចឹងទៅតែវាអត់មានបញ្ហាអីខ្លួនពោទេអត់មានទស្សនៈអីទេណាហើយយើងបានព្រៀងគណៈកម្មការបោះស្រាយព្រមអន្តរាយកម្ពុជាឆ្នាំព្រៀងទីទួលសវត្ថិភាពអីចឹងហើយបានទៀនដែរមានបញ្ហាព្រៀងគឺម្លងចុះជួយព្រៀងជំនះបងប្អូនទៅកាន់ទីទួលសវត្ថិភាពបោះស្រាយបញ្ហាបោះស្រាយផ្សេងផ្សេងទៀតគូបញ្ជាក់ផងដែរថាភ្លៀងបានធ្លាក់យ៉ាងគំហុកក្នុងអំឡុងពេលមួយសប្តាហ៍កន្លងមកនេះនឹងកំពុងបន្តធ្លាក់រាយប៉ាយតាមតំបន់មួយចំនួនដែលបានបង្កឲ្យមានចំនួនទឹកភ្លៀងជាច្រើនកន្លែងនៅតាមបណ្ដាខេត្តក្រុងមួយចំនួនត្រូវបានគេរាយថាកំពុងរងការជន់លិចក្នុងកម្រិតធ្ងន់ធ្ងរជាពិសេសនោះគឺនៅខេត្តបន្ទាយមានជ័យបើតាមការឲ្យដឹងពីក្រសួងធនធានទឹកនិងឧតុនិយមក៏បានបញ្ជាក់ដែរថាប
ប្រព័ន្ធសម្ពាធទាបនិងបន្តក្របដណ្ដប់លើកម្ពុជាដោយនឹងមានភ្លៀងធ្លាក់រាយប៉ាយច្រើននៅតាមបណ្ដាខេត្តជាប់ព្រំដែនកម្ពុជាថៃនៅថ្ងៃទី 6ខែតុលាស្ថានភាពភ្លៀងអាចថមថយបន្តិចខណៈចាប់ពីថ្ងៃទី 7ខែតុលាតទៅភ្លៀងនឹងបន្តធ្លាក់រាយប៉ាយឡើងវិញ ព័ត៌មានជាបន្តទឹកភ្លៀងដែលបង្កឲ្យជន់លិចតំបន់រមណីយដ្ឋានអង្គរនាពេលប៉ុន្មានថ្ងៃជាប់គ្នានេះមិនបានបង្កបញ្ហាអ្វីដល់ប្រាសាទនិងរំខានដល់ការចូលទៅទស្សនារបស់ភ្ញៀវទេសចរនោះឡើយនេះបើតាមការបញ្ជាក់ពីអ្នកជំនាញនៃអាជ្ញាធរជាតិអប្សរាជាមួយគ្នានេះក្រុមអ្នកជំនាញក៏បានរំដោះទឹកដែលដក់នៅបរិវេណប្រាសាទតាន់ពេលវេលាផងដែរធុតធារារាយការណ៍លម្អិតជូនព័ត៌មាននេះ អាជ្ញាធរជាតិអប្សរាបានបញ្ជាក់ឲ្យដឹងថាប្រាសាទមួយចំនួនរួមទាំងប្រាសាទអង្គរវត្តផងក៏បានទទួលរងនៅភ្លៀងដក់នៅកន្លែងខ្លះដែរក៏ប៉ុន្តែក្រុមអ្នកជំនាញនៃនាយកដ្ឋានគ្រប់គ្រងទឹកបានរំដោះទឹកដក់ទាំងនោះបានយ៉ាងទាន់ពេលវេលាហើយថាទឹកដែលដក់នោះមិនបានបង្កផលប៉ះពាល់ធ្ងន់ធ្ងរណាមួយដល់ប្រាសាទក៏ដូចជារំខានដល់ការចូលទៅទស្សនារបស់ភ្ញៀវទេសចរនោះទេលោកញ៉ែមរស្មីបុគ្គលិកជំនាញផ្នែក
ងប្រាសាទជួយគ្នាជីកស្ដារប្រឡាយដែលជាប្រព័ន្ធផ្លូវទឹកចាស់ដើម្បីរំដោះទឹកឲ្យហូរចូលទៅក្នុងស្រះទឹកក្នុងបរិវេណប្រាសាទនិងកសិណជុំវិញប្រាសាទលោកញ៉ែមរស្មីបានពន្យល់ថាមូលហេតុដែលធ្វើឲ្យទឹកដក់ក្នុងប្រាសាទអង្គរវត្តព្រោះកន្លែងខ្លះទៀតនឹងមានការបោះសំរាមចោលដែលធ្វើឲ្យស្ទះមាត់ប្រឡាយធ្វើឲ្យទឹកហូរមិនទាន់ដោយឡែកលោកហងពៅអគ្គនាយករងអាជ្ញាធរជាតិអប្សរានិងជានាយកដ្ឋានគ្រប់គ្រងទឹកបានលើកឡើងដែរថាកន្លងមកអាជ្ញាធរជាតិអប្សរាមានប្រព័ន្ធគ្រប់គ្រងទឹកចំនួនច្បាស់លាស់ណាស់មិនឲ្យទឹកជន់លិចក្រុងសៀមរាបនិងតំបន់ឧសៀនអង្គរឡើយក៏ប៉ុន្តែលោកថានេះជាករណីចំនួនទឹកភ្លៀងទើបយើងមិនអាចគ្រប់គ្រងនិងរំដោះទឹកភ្លៀងភ្លៀងបានយ៉ាងណាក៏ដោយការរំដោះទឹកភ្លៀងពីប្រាសាទក្រុមការងារនៃអាជ្ញាធរជាតិអប្សរាក៏បានកាយប្រឡាយដែលប្រជាជនយកដីទៅចាក់ពីលើយ៉ាងអនាធិបតេយ្យតាមបណ្ដោយផ្លូវរវាងរមណីយដ្ឋានអង្គរខាងលិចស្ថិតក្នុងសង្កាត់គោកចកដើម្បីរំដោះទឹកឲ្យហូរទៅលឿនជៀសវាងការច្រាលមកលើផងដែរគូជម្រាបជូនថាក្រៅពីមានទឹកដក់នៅតំបន់ខ្លះក្នុងបរិវេណប្រាសាទក្នុងខេត្តសៀមរាបភ្លៀងនិងខ្យល់បក់បោកខ្លាំងក៏បានធ្វើឲ្យដើមឈើជាច្រើនដើមក្នុងបរិវេណរមណីយដ្ឋានអង្គរដួលរលំទន្ទឹមគ្នានេះអាជ្ញាធរជាតិអប្សរាធ្លាប់បានអំពាវនាវឲ្យភ្ញៀវទេសចរនិងសាធារណជនប្រុងប្រយ័ត្នក្នុងដំណើរកម្សាន្តរបស់ខ្លួនពិសេសពេលមានភ្លៀងធ្លាក់ខ្លាំងម្ដងម្ដងអាជ្ញាធរជាតិអប្សរាចង់ឲ្យអ្នកទេសចរទៅឲ្យឆ្ងាយពីដើមឈើធំធំដើម្បីជៀសវាងគ្រោះថ្នាក់ជាយថាហេតុណាមួយព័ត៌មានជាតិជាចុងក្រោយនេះនៅព្រឹកថ្ងៃទី5ខែតុលានេះគណៈកម្មាធិការចិនត្រៃរដ្ឋសភានៃប្រជាណចក្រកម្ពុជាបានបើកអង្គប្រជុំដោយពិភាក្សានិងអនុម័តទៅលើរបៀបវិរៈធំធំចំនួន4រួមមានអង្គប្រជុំអនុម័តលើរបាយការណ៍ស្ដីពីសកម្មភាពរបស់រដ្ឋសភាចន្លោះសម័យប្រជុំរដ្ឋសភាលើកទី8និងលើកទី9នីតិកាលទី5អង្គប្រជុំបានអនុម័តសមាជិកលេខាធិការសម័យប្រជុំរដ្ឋសភាលើកទី9នីតិកាលទី5ចំនួន3រូបដែលមានលោកស្រីពៅសាវឿនលោកសត្យាវុធនិងលោកឡុងរីអង្គប្រជុំបានអនុម័តបញ្ចូលក្នុងរបៀបវិរៈនៃសម័យប្រជុំរដ្ឋសភាលើកទី9នីតិកាលទី5នៅសេចក្តីព្រៀងច្បាប់ស្តីពីការអនុម័តយល់ព្រមលើពិធីសារធ្វើវិសោធនកម្មកិច្ចព្រមព្រៀងក្របខ័ណ្ឌស្តីពីកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចទូលំទូលាយនិងកិច្ចព្រមព្រៀងមួយចំនួនទៀតក្រោមកិច្ចព្រមព្រៀងក្របខ័ណ្ឌនេះរវាងសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍អាស៊ាននិងសាធារណរដ្ឋប្រជាមានិតចិនអង្គប្រជុំបានអនុម័តការបរិច្ឆេទបើកសម័យប្រជុំរដ្ឋសភាលើកទី9នីតិកាលទី5នៅព្រឹកថ្ងៃទី12ខែតុលាឆ្នាំ2017សូមបញ្ជាក់ផងដែរថាកិច្ចប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភានៅថ្ងៃទី5ខែតុលានេះបានប្រព្រឹត្តទៅដោយមានការអញ្ជើញចូលរួមជាអធិបតីភាពរបស់លោកហេងសំរិនប្រធានរដ្ឋសភាព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VOA FM ព័ត៌មានអន្តរជាតិព័ត៌មានអន្តរជាតិជាដំបូងនេះដោយការសន្យាប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានជួបជាមួយជនរងគ្រោះដែលរងរបួសក្នុងការបាញ់ប្រហារនៅ Las Vegas លោកបានបង្ហាញភាពក្តុកក្តួលហើយបញ្ជាក់ថានឹងធ្វើគ្រប់យ៉ាងដើម្បីជួយជនរងគ្រោះពេញផេងរាយការណ៍លម្អិតជូនព័ត៌មាននេះ
ប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានជួបជាមួយនឹងមន្ត្រីប៉ូលីសរួមជាមួយអ្នករងរបួសនៅក្នុងហេតុការណ៍បាញ់ប្រហារនៅឡាស់វេកាសកិច្ចជំនួបនេះធ្វើឡើងកាលពីថ្ងៃពុធដោយលោកដូណាល់ត្រាំនិងស្ត្រីទី1មេឡានីបានទៅសួរសុខទុក្ខជនរងគ្រោះដល់មន្ទីរពេទ្យតែម្ដងលោកត្រាំបានកោតសរសើរចំពោះភាពក្លាហានរបស់អ្នករងរបួសមួយចំនួនព្រោះពួកគេរងរបួសធ្ងន់ហើយនៅខំជួយអ្នករបួសផ្សេងទៀតនៅកន្លែងកើតហេតុលោកសង្កត់ធ្ងន់ថារដ្ឋបាលរបស់លោកនឹងធ្វើគ្រប់យ៉ាងជួយដល់ជនរងគ្រោះនិងនិយាយពាក្យមួយឃ្លាថាយើងនៅជាមួយអ្នក 100% លោកប្រធានាធិបតីបានហៅជនសង្ស័យថាជាមនុស្សមានជំងឺហើយសង្ឃឹមនឹងរកមូលហេតុបណ្ដាលឲ្យមានសោកនាដកម្មនេះឃើញក្នុងពេលឆាប់ឆាប់បន្ទាប់ពីជួបជាមួយអ្នករបួសលោកត្រាំបានជួបជាមួយនឹងមន្ត្រីប៉ូលីសនិងក្រុមជួយសង្គ្រោះហើយក៏បានសរសើរពីកិច្ចខិតខំបំពេញការងារផងដែរសូមបញ្ជាក់ថាការបាញ់ប្រហារបង្កឡើងដោយខ្មាំងកំភ្លើងឈ្មោះថា Stephen Paddock អាយុ64ឆ្នាំកាលពីយប់ម៉ោងជាង10ថ្ងៃអាទិត្យទី1តុលាមកនៅក្នុងតំបន់ដែលជាថ្ងៃកើតហេតុគណៈការប្រគំតន្ត្រីកំពុងតែដំណើរការមានមនុស្សចូលរួមប្រមាណជា 22,000 នាក់ខ្មាំងកំភ្លើងបានបើកការបាញ់ប្រហារពីជាន់ទី32នៃសណ្ឋាគារ Mandalay Bay Hotelស្ថិតនៅក្បែរទីតាំងប្រគំតន្ត្រីក្នុងទីក្រុង Las Vegas សម្ដៅទៅលើក្រុមមនុស្សធ្វើឲ្យមានចលាចលកើតឡើងអ្នកទស្សនានៅកន្លែងកើតហេតុបានរត់ចេញមួយរំពេចផងដែរប៉ូលីសបានចុះឆែកឆេររកឃើញកំភ្លើង23ដើមនៅក្នុងបន្ទប់សន្តិការដែលខ្មាំងកំភ្លើងស្នាក់នៅក្បែរកន្លែងកើតហេតុនិងបានរកឃើញកំភ្លើង19ដើមទៀតនៅផ្ទះរបស់គេខ្មាំងកំភ្លើងត្រូវបានបញ្ជាក់ថារកប្រាក់បានយ៉ាងច្រើនពីការងារអចលនទ្រព្យគេបានចំណាយរហូតដល់ $10,000 ក្នុងមួយថ្ងៃសម្រាប់លេងល្បែងនៅកាស៊ីណូថ្មីៗនេះទើបតែបានផ្ញើប្រាក់$100,000ទៅប្រទេសហ្វីលីពីនជាកន្លែងដែលមិត្តស្រីរបស់គេរស់នៅក៏ប៉ុន្តែមិនទាន់ច្បាស់ថាប្រាក់នោះពិតជាផ្ញើទៅមែនឬក៏យ៉ាងណាទេដោយក្រុមស៊ើបអង្កេតកំពុងស៊ើបពីគោលបំណងរបស់ជនសង្ស័យឲ្យបានច្បាស់លាស់ព័ត៌មានអន្តរជាតិជាបន្តនេះរដ្ឋមន្ត្រីការបរទេសអាមេរិកលោក Rex Tillerson បានចេញបដិសេធពាក្យចចាមអារ៉ាមដែលថាលោកបែកបាក់ជាមួយលោក Donald Trump និងហៅលោក Trump ថាជាមនុស្សល្ងីល្ងើលោកបញ្ជាក់ថាមិនបានធ្វើដូចអ្វីដែលបានចោទផ្សាយឡើយនិងបានច្រានចោលការមូលបង្កាច់លោកដូច្នេះមានការចោទផ្សាយដែលថាលោកកំពុងពិចារណាចោះចេញពីតំណែងរដ្ឋមន្ត្រីការបរទេសអាមេរិកផងដែរប៉ុន្តែត្រូវបានលោក Tillerson បដិសេធចោលទាំងអស់លោកសង្កត់ធ្ងន់ថាលោកជាមនុស្សថ្មីនៅ Washington ហើយលោកបានដឹងខ្លះៗថាមានមនុស្សចង់បំបែកបំបាក់លោកដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនរបស់គេនិងធ្វើឲ្យរាំងស្ទះដល់កិច្ចការរបស់ប្រធានាធិបតី Trump លោកមិនអាចសហការជាមួយពួកគេបានទេហើយមិនឲ្យមានរឿងនេះកើតឡើងដាច់ខាតមិនថាកាលៈទេសៈណាវិទ្យុវីយូ FM នៅតែផ្ដល់ព័ត៌មានជូនលោកអ្នកព័ត៌មានមួយទៀតក្រោយទទួលបានសម្លេងគាំទ្រប្រមាណ 90% ឲ្យផ្ដាច់ខ្លួនចេញពីអេស្ប៉ាញមេដឹកនាំកាតាឡានបានឲ្យដឹងថាការប្រកាសឯករាជ្យនឹងធ្វើឡើងនៅថ្ងៃទី9តុលាទោះបីជារដ្ឋាភិបាលអេស្ប៉ាញចាត់ទុកជាទង្វើខុសច្បាប់ប៉ុន្តែនេះជាសិទ្ធិរបស់ប្រជាជនកាតាឡានពេញផេងរាយការណ៍លម្អិតជូនព័ត៌មាននេះតំបន់កាតាឡាននឹងឈ្មោះទៅរកដំណើរការប្រកាសឯករាជ្យពីអេស្ប៉ាញនៅថ្ងៃទី9តុលានេះហើយក្រោយការបោះឆ្នោតប្រជាមតិកាលពីថ្ងៃទី1តុលាទទួលសម្លេងគាំទ្រ 90% ឲ្យផ្ដាច់ខ្លួនជារដ្ឋឯករាជ្យមេដឹកនាំក្រុងកាតាឡានបាននិយាយថាលោកពេញចិត្តនឹងការសម្របសម្រួលចំពោះការចាកចេញពីអេស្ប៉ាញបើទោះបីជារដ្ឋាភិបាលអេស្ប៉ាញមិនពេញចិត្តក៏ដោយថ្ងៃប្រវត្តិសាស្ត្ររបស់ក្រុងកាតាឡានខិតកាន់តែជិតហើយមេដឹកនាំក្រុងកាតាឡានរូបនេះបញ្ជាក់បន្ថែមថាលោកនឹងស្នើឲ្យសភាប្រចាំតំបន់កាតាឡានប្រកាសឯករាជ្យចំណែកសមាជិកសភាកាតាឡានមកពីគណបក្សគាំទ្រការទាមទារឯករាជ្យបាននិយាយថាការប្រកាសឯករាជ្យនឹងធ្វើឡើងបន្ទាប់ពីកិច្ចប្រជុំសភានៅថ្ងៃទី9តុលាអ្នកស្រីថាពិតជាដឹងថាអាចនឹងមានការរឹបអូសឬក៏ការចាប់ខ្លួនប៉ុន្តែអ្វីដែលបានរៀបចំហើយដូចក្នុងករណីនេះជាដើមមិនអាចបញ្ឈប់បានជាដាច់ខាតការទទួលចង់បានឯករាជ្យរបស់ក្រុមកាតាឡាននាយករដ្ឋមន្ត្រីអេស្ប៉ាញបានឆ្លើយតបថាមេដឹកនាំក្រុមនេះបានបាត់បង់ឱកាសនាំយកក្រុមកាតាឡានឲ្យដើរតាមច្បាប់វិញហើយប្រសិនបើចង់ពិភាក្សាចង់ចរចាឬក៏ចង់សម្របសម្រួលមេដឹកនាំរបស់គេពិតជាដឹងច្បាស់ណាស់ថាត្រូវធ្វើអ្វីមុនគេនោះគឺត្រឡប់ទៅរកផ្លូវច្បាប់សូមរំលឹកថាកាលពីថ្ងៃទី1តុលាប្រជាជនកាតាឡានប្រមាណជាង2លាននាក់បានទៅបោះឆ្នោតប្រជាមតិផ្ដាច់តំបន់កាតាឡានចេញពីអេស្ប៉ាញដែលបានតាមការអះអាងពីរដ្ឋាភិបាលកាតាឡាន
ការបោះឆ្នោតកាលពីថ្ងៃទី1តុលាគឺជាការបោះឆ្នោតត្រូវបានហាមឃាត់គឺប៉ូលីសបានព្យាយាមរារាំងនៅតាមមណ្ឌលបោះឆ្នោតមិនឲ្យប្រជាជនចូលទៅបាននោះទេការរារាំងក៏បង្កជាការប៉ះទង្គិចបណ្ដាលឲ្យមនុស្សជាង800នាក់រងរបួសនៅក្នុងនោះក៏មានមន្ត្រីប៉ូលីសផងដែរប៉ូលីសបានប្រើឧស្ម័នបង្ហូរទឹកភ្នែកប្រើកាំភ្លើងគ្របជួរបាញ់រារាំងប្រជាជនដែលចូលទៅបោះឆ្នោតព័ត៌មានអន្តរជាតិជាចុងក្រោយនេះប្រមាណជា 90% នៃទឹកដីនៅក្នុងប្រទេសសេរីត្រូវរំដោះបានមកវិញពីក្រមភេរវករនេះបើតាមការបញ្ជាក់ពីលោកអាន់ដ្រេណូវីកូប្រធានមជ្ឈមណ្ឌលឯករាជ្យប្រឆាំងភេរវកម្ម CIS ប្រាប់ដល់បណ្ដាញសារព័ត៌មានរុស្ស៊ី Sputnik កាលពីដើមខែកញ្ញាកងទ័ពរដ្ឋាភិបាលសេរីគ្រប់គ្រងដោយកងកម្លាំងជើងអាកាសរុស្ស៊ីបានបើកយុទ្ធនាការវាយបំបែកតំបន់ដែលក្រុមរត់អ៊ីស្លាមឡោមព័ទ្ធ3ឆ្នាំមកហើយនៅភាគខាងត្បូងនិងភាគខាងលិចទីក្រុង Deir ez-Zor ក្នុងប្រទេសសេរីក្រុមរត់អ៊ីស្លាមដែលនៅសេរីបានចាញ់យ៉ាងអាម៉ាស់និងបានផ្លាស់ប្ដូរទីតាំងនៅក្នុងប្រទេសផ្សេងវិញតាមពិតទៅក្រុមនេះបានផ្លាស់ប្ដូរទីតាំងជាបណ្ដាបណ្ដាតាំងពីឆ្នាំ2016នៅពេលពួកគេរងការវាយប្រហារធ្ងន់ធ្ងរតំបន់សំខាន់ៗដែលពួកគេកាន់កាប់ពីមុនត្រូវដណ្ដើមយកមកវិញហើយដែលនេះជាជោគជ័យដ៏អស្ចារ្យមួយសូមរំលឹកថារុស្ស៊ីបានចាប់ផ្ដើមយុទ្ធនាការជួយរដ្ឋាភិបាលសេរីប្រឆាំងក្រុមភេរវករតាំងពីខែកញ្ញាឆ្នាំ2015មកម្ល៉េះធ្វើឡើងតាមការស្នើសុំរបស់ប្រធានាធិបតីសេរីលោកបាសាអាល់អាសានតែសំខាន់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្ងៃនេះប្រកាសថានៅឆ្នាំ2018ខាងមុខប្រាក់ខែគ្រូបង្រៀននឹងកើនឡើងដល់ជាង1លានរៀលទោះជាយ៉ាងណាសមាគមគ្រូបង្រៀនយល់ថាការដំឡើងនេះនៅតែមិនទាន់អាចសមស្របទៅនឹងទំនិញទីផ្សារដែលអាចឲ្យអ្នកគ្រូលោកគ្រូរស់នៅសមរម្យបានទេសមាគមស្នើឲ្យមានការដំឡើងប្រាក់ខែគ្រូយ៉ាងតិច2លានរៀលបន្តទៅទៀតនេះសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍លម្អិតដែលរៀបចំជូនដោយអឿនភេរ៉ានៅក្នុងនីតិហេតុការណ៍សំខាន់ដូចតទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងថារដ្ឋាភិបាលតែងតែគិតគូរយកចិត្តទុកដាក់ក្នុងការដំឡើងប្រាក់ខែជាបន្តបន្ទាប់ដល់គ្រូបង្រៀនដែលនៅក្នុងឆ្នាំ2017នេះប្រាក់ខែអតិបរមាគឺ950,000រៀលលោកអះអាងថានៅឆ្នាំ2018ខាងមុខនេះប្រាក់ខែគ្រូបង្រៀននឹងកើនឡើងដល់ជាង1លានរៀលក្នុងមួយខែយ៉ាងតិចរាជរដ្ឋាភិបាលក៏បានខិតខំយកចិត្តទុកដាក់ក្នុងការដំឡើងវាវត្តជូនគ្រូបង្រៀនផងដែរជាក់ស្ដែងឆ្នាំ2017នេះប្រាក់បៀវត្សគ្រូបង្រៀនទាបបំផុត950,000រៀលកើនឡើងពី400,000រៀលក្នុងឆ្នាំ2013ហើយនៅឆ្នាំ2018ខាងមុខនឹងកើនឡើងដល់ជាង1លានរៀលយ៉ាងតិចបច្ចុប្បន្នគ្រូបង្រៀនទទួលបានប្រាក់បៀវត្សកាន់តែសមរម្យថែមទាំងបើកតាន់ពេលវេលាតាមប្រព័ន្ធធនាគារលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងបែបនេះក្នុងពិធីអបអរសាទរទិវាគ្រូបង្រៀនឆ្នាំ2017ក្រោមប្រធានបទគ្រូបង្រៀនជាវិស្វករព្រលឹងនៃយុវជនចំនួនក្រោយនៅវិទ្យាស្ថានជាតិអប់រំនាព្រឹកថ្ងៃទី5ខែតុលានេះប្រមុខរដ្ឋាភិបាលកម្ពុជារូបនេះអះអាងថាក្នុងក្របខ័ណ្ឌមន្ត្រីរាជការគឺគ្រូបង្រៀននេះហើយបន្ទាប់មកគឺគ្រូពេទ្យដែលមានប្រាក់បៀវត្សច្រើនជាងគេស្របពេលដែលលោកហ៊ុនសែនបានប្រកាសពីការដំឡើងប្រាក់ខែគ្រូបង្រៀនរួចជាស្រេចសម្រាប់ឆ្នាំក្រោយនេះសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យនៅថ្ងៃនេះដែរបានយកញត្តិទៅដាក់នៅរដ្ឋសភារដ្ឋាភិបាលនិងក្រសួងអប់រំស្នើសុំពិនិត្យនិងដោះស្រាយនៅចំណុចមួយចំនួនអ្នកស្រីអុកឆាយាវីប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យលើកឡើងថាប្រាក់ខែគ្រូបង្រៀនបច្ចុប្បន្នគឺមិនទាន់សមស្របសម្រាប់ជីវភាពពួកគាត់នៅឡើយទេដូច្នេះសមាគមទាមទារសមដំឡើងប្រាក់បៀវត្សគ្រូចំនួន2លានរៀលក្នុងមួយខែរួមទាំងផ្ដល់អត្ថប្រយោជន៍ផ្សេងៗទៀតក្នុងការទាមទារថ្ងៃនេះគឺយើងទាមទារឲ្យលោកគ្រូបង្រៀនមានប្រាក់បៀវត្សថាជាបំផុត2លានចា៎ហើយនឹងអត្ថប្រយោជន៍ផ្សេងៗដូចជាការត្រួតត្រងសុខភាពប្រាក់ខែកូនប្រាក់ខែប្រពន្ធហើយប្រាក់គ្រូកសាលជាតែលោកគ្រូអ្នកគ្រូយើងដែលគាត់បង្រៀនសិស្សជាចាំបាច់ត្រូវតែមានប្រាក់គ្រូសាលព្រោះឲ្យជាគ្រូបង្រៀនអ្នកស្រីអុកឆាយវិអះអាងថាការប្រកាសរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថានឹងដំឡើងប្រាក់ខែគ្រូដល់ជាង1លាននេះក៏នៅតែមិនសមរម្យទៅនឹងស្ថានភាពសេដ្ឋកិច្ចរបស់កម្ពុជាដែរផ្ទុយទៅវិញប្រធានសមាគមគ្រូបង្រៀនអរុបនេះយល់ថាការប្រកាសដំឡើងបៀវត្សជាបន្តបន្ទាប់នេះគ្រាន់តែជាការកេងចំណេញនយោបាយនៅមុនការបោះឆ្នោតប៉ុណ្ណោះគូជំរាបថាញាត់ដែលសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យដាក់ផ្ញើទៅកាន់ក្រសួងអប់រំយុវជននិងកីឡាក្នុងឱកាសទិវាគ្រូបង្រៀនពិភពលោកគឺបានស្នើសុំលក្ខខណ្ឌ10ចំណុច
ទី1ដំឡើងប្រាក់បៀវត្សអបបដមាចំនួន2លានរៀលក្នុងមួយខែជូនគ្រូបង្រៀនទី2ត្រូវមានវិធានការទប់ស្កាត់និងស៊ើបអង្កេតអំពើពុករលួយនៅក្នុងស្ថាប័នអប់រំគ្រប់កម្រិតទី3ដំឡើងប្រាក់អត្ថប្រយោជន៍ផ្សេងៗជូនគ្រូបង្រៀនដូចជាប្រាក់ឧបត្ថម្ភកូនចំនួន40000រៀលក្នុងមួយខែប្រាក់ឧបត្ថម្ភប្រពន្ធចំនួន50000រៀលក្នុងមួយខែប្រាក់គ្រូកសលចំនួន40000រៀលក្នុងមួយខែប្រាក់ថ្ងៃប្រហោះចំនួន20000រៀលក្នុងមួយខែជូនគ្រូបង្រៀនប្រាក់ត្រួតត្រងសុខភាពចំនួន60000រៀលក្នុងមួយខែប្រាក់ម៉ោងបន្ថែមចំនួន10000រៀលក្នុងមួយម៉ោងសម្រាប់គ្រូអនុវិទ្យាល័យនិងចំនួន15000រៀលក្នុងមួយម៉ោងសម្រាប់គ្រូវិទ្យាល័យនិងប្រាក់ឧបត្ថម្ភបន្តជិតនីមួយៗចំនួន150000រៀលជូនគ្រូបង្រៀនដូចជាបន្តប្រជុំបិណ្ឌនិងបន្តចូលឆ្នាំចំណែកឯលក្ខខណ្ឌទី4សាលារៀនគ្រប់កម្រិតទាំងអស់ត្រូវផ្សព្វផ្សាយរបាយការណ៍ហិរញ្ញវត្ថុនិងគម្រោងថវិការបស់សាលាជូនគ្រូបង្រៀននិងសហគមន៍ទី5ត្រូវផ្តល់កុំព្យូទ័រសម្ភារៈពិសោធន៍សម្ភារៈឧបទេសដល់គ្រប់អនុវិទ្យាល័យវិទ្យាល័យសាលាគរុកោសលនិងវិក្រតកាទី6បញ្ឈប់ការរើសអើងជាមួយសមាគមនិងផ្តល់សិទ្ធិសេរីភាពឲ្យគ្រូបង្រៀនមានសិទ្ធិបង្កើតសហជីពទី7ត្រូវផ្តល់អគារនិងគ្រូបង្រៀនទៅដល់តំបន់ជនបទដាច់ស្រយាលឲ្យបានគ្រប់គ្រាន់រួមទាំងផ្តល់សៀវភៅមេរៀនសម្រាប់សិស្សនិងគ្រូមិនឲ្យខ្វះខាតបន្តទៀតទី8ធានាថាគ្រូបង្រៀនទាំងអស់ទទួលបានការអប់រំបណ្ដុះបណ្ដាលមូលដ្ឋាននិងមានឱកាសទទួលបានការអភិវឌ្ឍអាជីពវិជ្ជាជីវៈរបស់ខ្លួនទី9ត្រូវអនុវត្តគោលនយោបាយសំខាន់ៗទាំង4ចំណុចរបស់សមាគមនិងទី10រដ្ឋមន្ត្រីក្រសួងអប់រំត្រូវគោរពនិងអនុវត្តច្បាប់ស្ដីពីការអប់រំជាពិសេសត្រង់មាត្រា40នៃច្បាប់នេះសូមបញ្ជាក់ថាប្រាក់ខែគ្រូបង្រៀននៅឆ្នាំ2017នេះមានចំនួនជាង950000រៀលបៀវត្សនេះមានការកើនឡើងបើធៀបទៅនឹងឆ្នាំ2016ដែលមានចំនួនអតិបរមាចំនួន800000រៀលក្នុងមួយខែនេតិវិភាគព្រឹត្តិការណ៍កម្ពុជាមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិចិត្តពាក់កណ្ដាលបានចាក់ចេញទៅក្រៅប្រទេសក្រោយមានការចាប់ខ្លួនលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិនិងមានការប្រមានពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនពីលទ្ធភាពនៃការចាប់ខ្លួនមនុស្សបន្ថែមដែលបានរួមគំនិតក្បត់ជាតិការបន្តទៅក្រៅប្រទេសរបស់ក្រមមន្ត្រីជាន់ខ្ពស់បកប្រឆាំងនេះត្រូវបានអ្នកតាមដាននយោបាយនិងអ្នកវិភាគយល់ថាគណៈបកសង្គ្រោះជាតិអាចនឹងអស់អធិបុលឬក៏ត្រូវរំលាយចោលនាពេលអនាគតក្រោមហេតុផលណាមួយបន្តទៅទៀតនេះសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍លម្អិតដែលរៀបចំជូនដោយគួនសម្បូរនៅក្នុងនីតិវិភាគព្រឹត្តិការណ៍កម្ពុជាដូចតទៅកិត្តិត្រឹមថ្ងៃនេះមន្ត្រីជាន់ខ្ពស់សំខាន់របស់គណៈបក្សសង្គ្រោះជាតិជាង10រូបកំពុងតែស្ថិតនៅឯក្រៅប្រទេសក្រោមហេតុផលផ្សេងៗគ្នានៅក្នុងនោះមានដូចជាលោកអេងឆៃអៀងអនុប្រធានបក្សលោកយឹមសវណ្ណអ្នកនាំពាក្យបក្សព្រះអង្គម្ចាស់ស៊ីសុវត្ថិធម្មីកោលោកញ៉ចម្រើនលោកស្រីជូឡុងសូមូរ៉ាលោកម៉ែនសុថាវរិនលោកអ៊ូចន្ទរិទ្ធលោកហូវ៉ាន់និងលោកយ៉ែមបញ្ញរិទ្ធជាដើមចំណែកឯលោកស្រីមូសូហួរដែលជាអនុប្រធានបកបានសម្រេចចិត្តរត់ភៀសខ្លួនទៅឯក្រៅប្រទេសក្រោយដឹងតម្រុយនៃការចាប់ខ្លួនកិត្តិត្រឹមថ្ងៃនេះមិនទាន់មានប្រតិកម្មបំភ្លឺនៃការកិច្ចខ្លួនរបស់លោកស្រីមូសូហួរពីសំណាក់គណៈបក្សសង្គ្រោះជាតិនៅឡើយទេសម្រាប់លោកប៉ុលហុំដែលជាអនុប្រធានបកនិងលោកស៊ុនឆៃសមមិនធ្វើអត្ថាធិប្បាយចំពោះករណីនេះស្ថិតនៅក្នុងស្ថានភាពបែបនេះមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិមួយចំនួនបានចេញមុខអំពាវនាវឲ្យតំណាងរាស្ត្រក៏ដូចជាសមាជិកសភារបស់ខ្លួនទាំងអស់ដែលកំពុងតែស្នាក់នៅឯក្រៅប្រទេសឆាប់វិលត្រឡប់មកកាន់កម្ពុជាវិញការអំពាវនាវនេះពុំបានបញ្ជាក់អ្វីច្រើនទេគ្រាន់តែអះអាងថាវត្តមានរបស់ក្រុមតំណាងរាស្ត្រគឺមានសារៈសំខាន់ណាស់សម្រាប់គណៈបក្សសង្គ្រោះជាតិគួរក៏សង្កល់ថាក្រោយការចាប់ខ្លួនលោកកឹមសុខាគេសង្កេតឃើញថាគណៈបក្សសង្គ្រោះជាតិហាក់បីដូចជាមនុស្សដាច់ក្បាលឬក៏រកផ្លូវដើរមិនឃើញស្របពេលដែលបក្សប្រឆាំងកំពុងតែមានបញ្ហាគណៈបក្សហ៊ុនស៊ិនប៉ិចដែលដឹកនាំដោយសម្ដេចក្រមព្រះនរោត្តមរណរដ្ឋនិងគណៈបក្សយុវជនកម្ពុជារបស់លោកពេជ្រស្រស់ថែមទាំងបើកយុទ្ធនាការប្តឹងទៅតុលាការដើម្បីកំទេចបកប្រឆាំងឲ្យខ្ទាតចេញពីឆាកនយោបាយខ្មែរគណៈពេដែលក្រសួងមហាផ្ទៃវិញសម្រេចលុបឈ្មោះគណៈបកនយោបាយជាបន្តបន្ទាប់ចេញពីបញ្ជីឈ្មោះគណៈបកនយោបាយក្រោមរូបភាពបែបនេះត្រូវបានគេលើកជាសំណួរជាច្រើនថាតើគណៈបកសង្គ្រោះជាតិអាចនឹងរំលាយចោលមុនការបោះឆ្នោតថ្នាក់ជាតិដោយបកទូចទូចទាំងនោះដែរឬទេគណៈដែលមន្ត្រីបកប្រឆាំងមួយចំនួនហាក់ដូចជាកំពុងតែចោះចាញ់ទៅនឹងសមរភូមិហើយបន្តរត់ទៅឯក្រៅប្រទេសនិងមន្ត្រីក្នុងស្រុកបិទមាត់មិនព្យាយាមឆ្លើយឆ្លងបើទោះបីជាលោកកឹមសុខាប្រធានគណៈបកអំពាវនាវចេញពីពន្ធនាគារថាកុំតក់ស្លុតត្រូវតែរួបរวมគ្នាការពារយុត្តិធម៌ក្តី
សម្រាប់គណិតរបស់អ្នកវិភាគវិញយល់ថាបើសិនជាគណៈបកសង្គ្រោះជាតិនៅតែបន្តធ្វើដោយសពថ្ងៃយ៉ាងដូច្នេះច្បាស់ណាស់បកមួយនេះអាចនឹងអស់អត្តពលនៅថ្ងៃអនាគតឬក៏អាចនឹងរំលាយចោលមុនការបោះឆ្នោតថ្នាក់ជាតិក៏ថាបានអ្នកវិភាគខ្លះថាស្ថានភាពនយោបាយនាពេលបច្ចុប្បន្នគឺមានភាពស្មុគស្មាញច្រើនប៉ុន្តែសម្រាប់រដ្ឋាភិបាលអះអាងថាករណីលោកកឹមសុខាមិនមែនជារឿងនយោបាយឡើយហើយចាត់ទុកស្ថានភាពនៅពេលនេះគឺជាការអនុវត្តច្បាប់និងប្រឆាំងសកម្មភាពបដិវត្តពណ៌ដែលអាចបង្កើតឡើងនៅកម្ពុជាបើតាមប្រមុខរដ្ឋាភិបាលកម្ពុជាបញ្ជាក់ថារដ្ឋាភិបាលមិនអនុញ្ញាតឲ្យនរណាម្នាក់មកបំផ្លាញសន្តិភាពនៅកម្ពុជាទេហើយរដ្ឋាភិបាលក៏មិនមែនបញ្ចប់ត្រឹមការចាប់ខ្លួនម្នាក់ដែរព្រោះសកម្មភាពនេះអាចមានការរៀបចំជាលក្ខណៈប្រព័ន្ធដើម្បីបំផ្លាញប្រទេសកម្ពុជាជាការពិតណាស់ការប្រងប្រយ័ត្នរបស់លោកនាយករដ្ឋមន្ត្រីគឺជារឿងល្អពីព្រោះថាប្រសិនបើចរណាបដិវត្តពណ៌កាត់មានមែននោះវានឹងបង្កផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរទៅដល់សន្តិសុខសណ្ដាប់ធ្នាប់និងសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាទាំងមូលដូច្នេះសម្រាប់គណៈបកសង្គ្រោះជាតិបើសិនជាគណៈបកនេះពិតជាមិនជាប់ពាក់ព័ន្ធដោយជាការចាប់ប្រកាន់មែនមន្ត្រីគណៈបកមួយនេះត្រូវតែបង្ហាញនូវសាមគ្គីភាពនៅក្នុងបកនិងព្យាយាមការតស៊ូមតិបញ្ជាក់ពីភាពស្អាតស្អំនៅក្នុងចរណាការពារសកម្មភាពមេបកខ្លួនដោយមិនខ្លាចពីការចាប់ខ្លួនដាក់ពន្ធនាគារនេះជាការលើកឡើងរបស់អ្នកវិភាគសម្រាប់អ្នកវិភាគបានលើកឡើងថាបើសិនជាគណៈបកសង្គ្រោះជាតិនៅតែបន្តយ៉ាងដូចនេះទៀតវាសនារបស់គណៈបកសង្គ្រោះជាតិអាចនឹងដូចគណៈបកហ៊ុនស៊ីមពេចឬអាចនឹងត្រូវរំលាយចោលក្រុមហេតផលណាមួយជាជាពំខានលោកអ្នកអាចជ្រាបពីព័ត៌មានគ្រប់ព្រឹត្តិការណ៍បទសម្ភាសន៍បទវិភាគនិងនីតិសំខាន់ៗជាច្រើនទៀតតាមរយៈវិទ្យុ VO FM 105.5 MHz ផ្សាយចេញពីរាជធានីភ្នំពេញ 102.5 MHz ខេត្តព្រះសីហនុ88 MHz ខេត្តបាត់ដំបងនិងខេត្តសៀមរាបនិងតាមរយៈគេហទំព័រ www.vofm.com ប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយព័ត៌មានរបស់វិទ្យុវិយោនៅថ្ងៃនេះបានមកដល់ទីបញ្ចប់ហើយនឹងខ្ញុំសូមអរគុណចំពោះការតាមដានស្ដាប់របស់លោកអ្នកតាំងពីការចាប់ផ្ដើមរហូតដល់ការបិទបញ្ចប់នឹងខ្ញុំក៏សូមអភ័យទោសនៅកំហុសខុសឆ្គងទាំងអស់ដែលកើតឡើងដោយអចេតនាផងដែរសូមបញ្ជាក់ថាក្រៅពីការស្ដាប់តាមរលកធាតុអាកាសលោកអ្នកនាងក៏អាចស្វែងរកព័ត៌មានបន្ថែមនៅលើគេហទំព័ររបស់យើងដែលមានអាសយដ្ឋាន www.vayofm.com ខណៈនេះវត្តមាននាងខ្ញុំប៉ាសុខេងនិងសហការីទាំងអស់នៅក្នុងកម្មវិធីព័ត៌មានសូមអរគុណនិងសូមជម្រាបលា